គេមានកូនកំមុំដូចមានដុំពេជ្រនៅក្នុងផ្ទះឯងមានក៏កូនកំមុំមានមួយដល់ពីរដូចមានផ្អកពីរពីងអូស្អុយលហុំរួយរួមពេញផ្ទះលំដាប់អូតាគូតអូមិនរួយអូយអើឯងហៅហៅចង់ផ្ទុះផ្ទះហើយនេះលោកនេះមកយល់សពរត់អត់មានទៅអូយអើអីមិញណាខ្ញុំមានវិឡាលំប៉ុណ្ណាណៃហើយឡាន5 6គ្រឿងហ៎គេខំរស់ស៊ីចង់ងប់គេមិនមានផងឯងនោះដេកយល់យល់សពហ្នឹងហ្នឹងឯងមកពីនៅស្រែហ្នឹងបានមានខ្ញុំចង់ឲ្យទៅនៅពេញបាត់បាត់ទេអត់មានមីសបូរ៉ានបញ្ចុះតម្លៃ 30% ក្នុងឱកាសខួប8ឆ្នាំលោកឯលោកស្មានឹងហើយវាដេកអត់ទាន់ក្រោកទៀតគេគេមានកូនកំមុំតែមួយគេរោស៊ីគេធូធាចង់ងាប់អត់ការងារឯគេណាគ្រូគេធ្វើការរោងចក្របានមួយខែមួយខែរាប់រយអាកូនឯងដេកចំតិតគូដៃតម៉ោងមិន10 2 10អត់ព្រមងើបទៀតគេមានកូនកំមុំដូចមានដុំពេជ្រនៅក្នុងផ្ទះឯងមានក៏កូនកំមុំមានមួយដល់ពីរដូចមានផ្អកពីរពីងអូស្អុយលហុំរួយរោមពេញផ្ទះស្មានឹងវាមិនទាន់ក្រោកទៀតគីតាអឺគីតមកទីកូនមកហើយអត់មើលថ្ងៃមើលលេងអីទេលំដាប់អូតាគូតអូមិនរួចអូយអើឯងហៅហៅចង់ផ្ទុះផ្ទះហើយនេះអើឯងហៅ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 ដាច់យល់សពខ្ញុំខ្លាចជាអ្នកមានអស់ហើយលីងលោកនេះងប់យល់សពរត់អត់មានទៅអូយអើឯងមិនណាខ្ញុំមានវិឡាលំប៉ុណ្ណាណៃហើយឡាន5 6គ្រឿងហ៎គេខំរស់ស៊ីចង់ងប់គេមិនមានផងឯងនោះដេកយល់យល់សពហ្នឹងហ្នឹងឯងមកពីនៅស្រែហ្នឹងបានមានខ្ញុំចង់ឲ្យទៅនៅពេញបាត់បាត់ទេអត់មានអឺគឺនាងឯងទៅណាក៏ងប់មានដែរសាកមើលណាសាកមើលអើដូរទីតាំងអ่ะដូរទៅនៅណាអើឯងព្រមទៅនៅពេញគេទេមកឲ្យមានទេអត់ទេអូក្មួយមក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 អើគួយបាទបាទបងមកគួយគួយបងមិនសួរអឺហ្នឹងហើយណាគួយពីរបងបានអីគួយនឹងពេញសុកបាយទេជុំមានអីសុកទុកជាធម្មតាទេហ្នឹងហើយពេញគេដូចស្រែស្រែដូចពេញដូចតែគ្នាហ្នឹងមិនឃើញមួយឯងមកពូច្រឡំស្មាកញ្ចក់ដល់គឺចាំងអឺអីខ្ញុំនេះនៅនេះវានិយាយទៅសុកឲ្យទុកហ្នឹងវាដូចសុកតិចអាទុកច្រើនហ្នឹងអូមិនចឹងតែយើងកូនវាអត់ចេះយល់អីគេនេះចាពូយកស្ក្រាបមកផ្ញើមីអូនហ្នឹងណាអើចាឲ្យស្អាតទៅមានកម្លាំងធ្វើការរស់ស៊ីចាក្រាបមានឆ្កុំមានអីនៅក្នុងហ្នឹងមកចាំនេះមីអូនស្អាតនេះទៅប្រើមើលចាអរគុណពូគេសាក់សក់ហងពូចង់ចោលបងបងខ្ញុំសុំទៅនៅពេញណែមកបងចង់ខ្លាចជាអ្នកមិនអូមិនចឹងទៅនំពេញនំនេះអត់មានសោះណែមួយມັນគិតថាពេញມັນគិតថាស្រែទេបើយើងនំពេញយើងអត់រោដេស៊ីក៏អត់មានដែរចៅនៅស្រែបើយើងដេស៊ីក៏អត់មានដែរបើនៅស្រែបើយើងធ្វើការងារមុខរបររោស៊ីច្បាស់លាស់គឺដាច់ខាតត្រូវតែមានលុយមានកាក់ចាយនំពេញដូចគ្នាមិនមែនថាយើងនំពេញស្រែមានទេនំពេញក៏សបោទៅអ្នកអត់ដែរដោយសារតែគាត់នឹងខ្វះធនធានហើយខ្វះដូចថាមុខរបររស់ស៊ីអញ្ចឹងណាហ្នឹងហើយគួយឯងជួយបដៅខ្ញុំផងខ្ញុំបដៅអើខ្ញុំសមានតាទៅនៅពេញមានហ្មងបងពេញហ្នឹងគាត់ចេញប្រឡឹកចូលអត់ណាស់មានតែពេលហូបបាយណាឃើញអូនឃើញគួយឆ្កោមកហើយនេះសុំបីជាសំឡេងទុកស្អកអត់ដោយសារឲ្យលាយលក់ផលិតផលមីសបុរាណនេះអ
ណែដល់យកមកផ្ញើក្មួយឯងហ្នឹងណានេះកូនឯងឃើញនេះគេខំប្រឹងប្រឹងណាលក់ផងគេខំប្រឹងរស់ស៊ីនេះនោះនេះចៅមុខណាខ្ញុំស្មានណាដេកទៅមានអូអត់ទេឡាយវាព្រឹកដល់ថ្ងៃត្រង់ឡាយថ្ងៃត្រង់ដល់យប់ខ្ញុំទៅជួងកាលភ្លេចខ្ញុំភ្លេចទៅរឿងណែឡាយជាមួយណែប្រពន្ធខ្ញុំដែរហ្នឹងឃើញអីគេខំប្រឹងរស់ស៊ីណាណាឯងគេចាំមើលខ្ញុំឲ្យកូនវាឡាយលក់មីបូរាណបាទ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 ហ្នឹងហើយហ្នឹងហើយចាសសួស្តីបងប្អូនទាំងអស់គ្នាចាសសម្រាប់មីសបូរាណគឺក្នុងឱកាសខួប8ឆ្នាំគឺមានប្រម៉ូសិនបច្ចុប្បន្នតម្លៃរហូតដល់ 30% បងប្អូនយើងមានទាំងឈុតស្ក្រាប់សាច់ចាំចាសជាមួយកណាត់ឆ្ពង់ភេងដងតាជាលមៀតសនតាខ្មុំជាមួយនឹងថ្នាំឆ្ពង់បងប្អូនចាសសម្រាប់ផលិតផលខ្មែរធម្មជាតិមីសបូរាណគឺជួយទាំងសុខភាពសម្រស់និងក្មេងជាងវ័យកំភ្លេចណាបងប្អូនចាសតួនមានប្រម៉ូសិនណា